오케이, 알아, 연습. 그 다음, 문장을 바꾸세요. 네. 여기, 문장을 바꾸세요. 손, 브로, 브로욕. 아기라 다 꽃을 좋아해요. 네, 그럼 조절. 꽃을 좋아해요. 영, 꽃, 아마 꽃을 좋아할 거예요. 그 다음, 브라하지에 능 조절. miền mình được xây na có sọc cái là để dân đọc cái khơi người xây cái đó có phải có cho chất cái đại dương smart đó nè phía trên người xây khác có cho chất sọc cái đây thôi họ bảo này ta là il bọn nhận thưa cho một cái rồi vô phía là cái cục tập bị khổm ní bố chúng mình tùm rốn ư rì ư coi dễ vô này ta thưa cho một cái cái data ở đi có trong cái mảnh nhóm 여기. 자, 뒷모임 1번. 그 다음, 백화점이 옷이 비싸요. 그 다음, 사람 넓, 가, 트라이. 그 다음, 아마 백화점 옷이, 여기다, 비싸다, 받침이 없다. 그 다음, 받침이 없으면, 리을 거예요를 써요. 그 다음, 무슨, 어미 받침대, 영, 버, 리을 거예요. 또래, 영, 비쌀 거예요. 비쌀 거예요. 맨에. 그 다음, 띠삐, 주말에는 공원에 사람이 많아요. 그 다음, 정석이나, 너 수는, 미음룩, 지랄. 야, 난 지금 얘기하는 것 같아, 담임을 지랄. 그 다음, 너 빼지, 어, 것 같아, 지금 얘기하는 게 스마트라이나, 오, 정석이나, 너 수는 파이지, 미음룩, 지랄. 아마 주말에는 공원이, 아마 주말에는 공원에 사람이 많을 거예요. 전에 많을 거예요. 또 뭐, 레이버의 3번. 저 영화가 재미있어요. 다른 비유는 러머. 제가 나중에 만들어 또하는 거, 등치 봐야 다 러머. 또 뭐, 여기 있지만, 아마 저 영화가 재미있을 거예요. 예, 요, 만에. 뭐야, 그래요? 나중에 스마트한 다음 봐야 되는 러머. 아. 오케이. 또 할래. 이 살피. 아, 그럼 또 가봐. 오늘 뻔히 그냥 스파이 봐봐. 자. 보여줘. success. 미드 파이. 딱 연보 배 준. 4번. 내일 비가 와요. 사이 면 플링 탈래. 냥. 너 보잉 좀뭐 메기는 스탑 하는 거 사이 파이 플링. 아마 내일 비가 이게 여기 뭐 뻔히 뭐 라인이 그래 와요. 맨날 연연 좀 뻔히 나. 하와이. 1번. 티피 명동에서 쇼핑을 해요. 맨에. 아, 너 보잉 다 연보 뜨는 이 완전 명동. 너 보잉 스만 오 사이 호텔이 명동. 호텔 뜨는 이 완전 명동아. 얘는 아마 명동에서 쇼핑을 아 이제 막 레이피 매네 나네요. 오케이 얘는 비 스노우스 얘는 투어 농스 파이 나네요. 더막 컴만 내가 거기 더 막. 다. 디피. 오오. 디피. 디피니 그게 아영 얘는 얘들 아이 좀 하팅 안 원제. 이제 뭐 보면 피 지금 이제 만찬 넘어요. 소원만 나네요. 나 친구하고 이야기해 보세요. 솜 산예 지문이 뭐 페야. 그러네. 놀게 다는 의견, 그러다. 우리 반에서 누가 가장 운동을 좋아해요? 나는 그냥, 잠깐만요. 오케이. 너 그냥, 또, 우리는 뭐, 뿌잉, 너나, 조쨌, 게라지잉, 게. 좋아해요, 조쨌, 맨에. 너 왜, 영상, 넌 비냐, 뭔데, 그냥 좀 넘는, 섬나, 그 조쨌, 링, 말진 게. 여행이 다 아마 성남시가 가장 운동을 좋아할 거예요. 요, 맨에. 나, 아, 봐야지.
សំណាងឯងគាត់ចូលចិត្តលេងកីឡាជាងគេអញ្ចឹងប្រហែលជាតោះនេះវាយើងជាការស្មានណាប្រហែលជានឹងញាច់ប្រហែលជាប្រហែលជានឹងញាច់ប្រហែលប៉ុណ្ណឹងអូខេអញ្ចឹងឥឡូវនេះយើងរៀនសួរហើយយើងរៀនឆ្លើយទាំងអស់គ្នាគេថាឧរីផានហេសោនូកាកាចាំងឧនដងជួយអូនៅក្នុងបន្ទប់រៀនរបស់យើងនរណាចូលចិត្តកីឡាជាងគេសំណាងជាអឺអូរីផានេសោនូកាកាចាំងយូរីឬឆារីអូតាមក្នុងបន្ទប់រៀនរបស់យើងនរណាពូកែធ្វើមុខជាងគេមែនទេអញ្ចឹងយើងដាក់មកនរណាគេហានាស៊ីហានណាហានាស៊ីអូខេឧទាហរណ៍បន្ទាប់មកអឺលេខ3 우리 반에서 누가 가장 노래를 잘해요? 김홍. 네, 김홍 씨. 김홍 씨 우디허 이제 때. 여기는 답은 뭐? 여기 찰보다 뭐? 여기 이제 아마 김홍 씨가 가장 노래를 잘해요. 여기 찰하는 때 여기 현재 있잖아요, 여러분. 오늘 여기 뻥 뻥 하이 걔는 아우 여기 현재 있으면 여기 는 살아 쿠 는 것 같아.អឺម្នាក់ដើរតួជាអ្នកសួរម្នាក់ទៀតដើរតួជាអ្នកឆ្លើយអញ្ចឹងដល់ពេលគ្នាយើងសួរថាអឺអូរីផានេសោនូកាកាចាំងនូរ៉េរឺឆារ៉េអូដល់ពេលយើងមើលទៅគ្នាយើងពីណាដែលគាត់រៀងផ្កាយជាងផ្កាយនិយាយច្រើនជាងគេយើងឆ្លើយថាអាម៉ាគីមហុងស៊ីនឹងនូរ៉េរឺឆាហាល់កោអេអូអញ្ចឹងឆាហាល់កោអេអូព្រោះក្នុងការស្មានយើងអាចទៅរុយហ្មងទេព្រោះយើងត្រូវមើលដែរនៅណាដែលគាត់ផ្កាយជាងមិនមែនសលេងគាត់ឡើងធំហើយយើងថាគាត់ប្រកាសជាងទេតើអរគុណនឹងយើងនិយាយស្មានអូខេអញ្ចឹងនេះគឺជាលំហាត់នឹងការប្រើហើយលេខ4លេខ5នេះបងប្អូនពេជ្រអរគុណមកយើងចង់សួរអំពីអីយើងដាក់មកតោះនេះអរគុណបើយើងថាអូរីផានេសោនូកាកាចាងយូរីរលមូតហែលចែកកាមូតហែលហ្នឹងតើក្នុងបន្ទុករបស់យើងហ្នឹងនរណាមិនចេះធ្វើមុខជាងគេខ្ញុំផែខ្ញុំគិតថាប្រហែលជាខ្ញុំហើយតោះនេះអរគុណអូខេតោះអញ្ចឹងគឺវិជ្ជាយើងបញ្ចប់ត្រឹមនឹងចាស់សម្រាប់ទម្រង់អឺរីអឺកយអញ្ចឹងអឺរីអឺកយនេះយើងរៀនទម្រង់ទី1ដែលជាទម្រង់ស្មានអញ្ចឹងទៅមុខទៀតយើងនឹងជួបទម្រង់ទី2មួយទៀតដែលអឺរីអឺកយវាប្រើបានណា2តើអ្នកទាំងអស់គ្នាតែសំខាន់យើងចាំទម្រង់នេះមួយឲ្យបានមកគឺបានហើយអូខេអញ្ចឹងវិជ្ជារបស់យើងមេរៀនទី9វិជ្ជាទី2គឺបញ្ចប់ត្រឹមហ្នឹងសម្រាប់បងប្អូនដែលសិក្សាបើសិនជាមានចម្ងល់ complete comment សួរទាំងអស់គ្នាហើយសម្រាប់លំហាត់បើបងប្អូនគិតថាបងប្អូនធ្វើត្រូវហើយយល់ហើយមិន comment ខាងក្រោមក៏បានដែរប៉ុន្តែអាចចុច like មួយផងក្នុង video យើងក្នុងក្រុមហើយបើសិនជាគិតថាអត់សូវប្រកបថានឹងត្រូវខុស comment មកខ្ញុំនឹងធ្វើការកែតម្រូវជូនតើអ្នកទាំងអស់គ្នាអូខេអញ្ចឹងអរគុណសម្រាប់ការសិក្សាហើយជួបគ្នានៅពេលក្រោយជម្រាបលាជាសួរបងប្អូនអរគុណដែលចង់រៀនភាសាកូរ៉េតាមវគ្គសិក្សាវិទ្យាប្រូក្រាមដើម្បីដូវីសា E9 ទៅ E7 ហើយនឹងបងប្អូនដែលចង់រៀនភាសាកូរ៉េដើម្បីដូវីសា E9 B ដែលរនៅកូរ៉េបាន10ឆ្នាំនិងបងប្អូនដែលចង់រៀនដើម្បីប្រើប្រាស់ប្រចាំថ្ងៃក៏ដូចជារៀនប្រឡងចូលជាតិប៉ុន្តែអត់មានពេលទៅរៀនវគ្គគ្រូសាវិទ្យាប្រូក្រាមផ្ទាល់ហើយចង់រៀនបំពន់ជាភាសាខ្មែរឲ្យងាយយល់ហើយចាំទៅប្រឡងវគ្គគ្រូដើម្បីយកកម្រិតខ្ពស់រៀនបញ្ចប់ជំនាញគ្រូបានជោគជ័យអញ្ចឹងខ្ញុំមានបរិញ្ញាវគ្គនេះដើម្បីឲ្យបងប្អូនងាយស្រួលសិក្សាងាយស្រួលយល់ព្រោះយើងរៀនជាវីដេអូឯងអញ្ចឹងបងប្អូនអាចសិក្សាម្ដងហើយម្ដងទៀតរំលឹកបានរហូតហើយមានចង្អុលអាចចាំមកសួរបន្តបានផងដែរដែលយើងរៀនតាមសិភើសួងវគ្គសាវាក្នុងប្រូក្រាមផ្ទាល់តែម្ដងការរៀនបែបនេះដើម្បីបងប្អូនដែលធ្វើការកសិកម្មឬក៏ឧស្សាហកម្មដែលមានពេលអត់សូវមានពេលរៀនបងប្អូនដែលមានគ្រួសារអត់មានពេលទៅរៀននៅ Center ផ្ទាល់អញ្ចឹងបងប្អូនអាចរៀនជំនួយសិនតាមសិភើសួងដើម្បីឲ្យបងប្អូនយល់នៅពាក្យ
វេយ្យាករណ៍សន្ទនាសັບអានុវត្តធរៈនៅពេលដែលបងប្អូនយល់មេរៀនទាំងអស់ហ្នឹងហើយបងប្អូនអាចប្រើប្រាស់ប្រចាំថ្ងៃក្នុងការរស់នៅហើយបងប្អូនអាចទៅប្រឡងជ្រើសរើសកម្រិតវគ្គសួងយកកម្រិតខ្ពស់ហើយរៀនបញ្ចប់ជាមួយក្រសួងតែ3ខែយើងអាចបានពិន្ទុ15 20ទៅ25សម្រាប់ដូវីសាតែម្ដងតោះអញ្ចឹងដើម្បីចង់ដឹងថាវគ្គសិក្សាយើងមានមេរៀនខ្លះយើងទៅមើលជាមួយគ្នាអូខេតោះនេះជាវគ្គសិក្សារបស់យើងរៀនជីវិតទៅបែបនេះដែលខ្ញុំនឹងបញ្យល់នៅមេរៀននេះជាមេរៀនកម្រិត2ដែលដំបូងយើងសិក្សាអំពីចំណងជើងមេរៀនខ្ញុំបកប្រែជូនបន្ទាប់ពីសិក្សាពីចំណងជើងហើយយើងមកសិក្សាពីគោលបំណងនៃមេរៀនតើតើគោលបំណងមេរៀនទី5ហ្នឹងសិក្សាពីអីអំពីយ៉ាគោកហើយពាក្យតាកតក្នុងហ្នឹងសកម្មភាពនិងវប្បធម៌ក្នុងហ្នឹងយើងរៀនពាក្យវេយ្យាករណ៍សន្ទនាសាប់អាននិងវប្បធម៌ការ៉េបន្ទាប់មកយើងនឹងបកស្រាយអំពីរូបនេះដោយឆ្លើយសំណួរនៅខាងក្រោមហើយបន្ទាប់មកយើងសិក្សាអំពីពាក្យពីព្រោះដំបូងយើងត្រូវចេះពាក្យសិនចេះពាក្យហើយយើងត្រូវចេះវេយ្យាករណ៍បានយើងអាចយកពាក្យនិងវេយ្យាករណ៍ប្រកាសជាប្រយោគប្រើប្រាស់ប្រចាំថ្ងៃគឺដូចជាការដោះស្រាយលំហាត់ពេលប្រឡងពីព្រោះបើយើងអត់ចេះពាក្យយើងអត់ដឹងពីថាម៉េចទេបើយើងអត់ចេះវេយ្យាករណ៍យើងមិនអាចដោះស្រាយលំហាត់ការបកប្រែឬក៏ប្រកាសជាប្រយោគបានដែរអញ្ចឹងអញ្ចឹងនៅពេលដែលពាក្យទី1នេះគឺតកតងនឹងជំងឺតែគឺសួរយើងឈឺតាណាយើងឡើងកម្ដៅរៀនពាក្យតកតងទាំងអស់ហ្នឹងអញ្ចឹងខ្ញុំបកប្រែពាក្យទាំងអស់ហ្នឹងជាភាសាខ្មែរបញ្យោជូនតែម្ដងអញ្ចឹងបងប្អូនអាចមើលម្ដងហើយម្ដងទៀតសម្រាប់ជាភាសាខ្មែរបងប្អូនងាយស្រួលយល់ងាយស្រួលចាំហើយដោយសារយើងរៀនជាវីដេអូអញ្ចឹងបងប្អូនមើលម្ដងហើយមើលម្ដងទៀតបាទតើអ្នកទាំងនេះអាចសិក្សាមកចេះតែម្ដងជារួមតែពេលយើងចេះពាក្យហើយយើងត្រូវចេះវេយ្យាករណ៍អញ្ចឹងយើងរៀនតម្រង់អ៊ឺមញ៉ុនអញ្ចឹងថាអ៊ឺមញ៉ុនចំភើនៅពេលណាខ្លះហើយខ្ញុំមានសភើវេយ្យាករណ៍ដែលបកប្រែខ្មែរជំនួយបងប្អូនសិក្សាបន្ថែមផងដែរអញ្ចឹងបញ្យល់ជាភាសាខ្មែរផងបញ្យល់ជាភាសាកូរ៉េផងហើយយើងអនុវត្តធ្វើលំហាត់ទាំងអស់ហ្នឹងដែលក្រសួងគេដាក់យើងអានឲ្យបកប្រែជូនបាទមកយើងអនុវត្តធ្វើលំហាត់ទាំងអស់នេះយើងបងប្អូនកាន់តែចេះថាពេលយើងឈឺយើងត្រូវបញ្យល់វាមិនព្រើវេយ្យាករណ៍មួយណាតើអ្នកគ្នាបន្ទាប់ពីយើងសិក្សាទី1ហើយយើងមកសិក្សាពាក្យទី2មានពាក្យទី2គឺយើងនិយាយអំពីឋានម្ដងឋានបច្ចុប្បន្នកម្ដៅបិទកៅអ៊ីអេជាដើមអញ្ចឹងគឺយើងរៀនពីពាក្យទាំងអស់ហ្នឹងអញ្ចឹងបងប្អូនអាចប្រើប្រាស់ក្នុងការរស់នៅប្រចាំថ្ងៃផងពេលទៅប្រឡងគេសួរមកយើងក៏ចេះឆ្លើយពេលលំហាត់តែសមត្ថភាពក៏យើងអាចធ្វើបានដែរព្រោះយើងចេះពាក្យឯងទាំងនេះអញ្ចឹងចេះពាក្យឯងបន្ទាប់មកយើងសិក្សាពីវេយ្យាករណ៍ម្ដងទៀតអញ្ចឹងស្ពើក្រសួងគឺល្អគេរៀនពាក្យវេយ្យាករណ៍បន្ទាប់ពីយើងរៀនវេយ្យាករណ៍អនុវត្តធ្វើវេយ្យាករណ៍ហើយគឺមាល់ហាគីវ៉ាគឺគីមានការនិយាយនិងការស្ដាប់ដើម្បីឲ្យយើងស៊ាំក្នុងការរស់នៅប្រទេសកូរ៉េក៏ដូចជាការធ្វើលំហាត់យើងត្រូវចេះស្ដាប់សិនថាតើគេនិយាយមកគេនិយាយពីអីមែនទេអញ្ចឹងពេលយើងចេះពាក្យហើយគេស្ដាប់ការនិយាយរបស់គេយើងនឹងដឹងអំពីផារឹមរបស់គេថាគេបញ្ចេញសម្លេងវាមិនពាក្យនឹងហើយប្រែថាម៉េចយើងខ្ញុំនឹងចាក់សម្លេងឲ្យបងប្អូនស្ដាប់បងប្អូនស្ដាប់ហើយខ្ញុំអានជូនខ្ញុំបកប្រែជូនម្ដងទៀតដើម្បីបងប្អូនស៊ាំក្នុងការបកប្រែស៊ាំក្នុងការស្ដាប់តរនៅទាំងនេះបន្ទាប់ពីស៊ាំក្នុងការស្ដាប់ហើយយើងរៀនស្ដាប់ដើម្បីធ្វើលំហាត់បន្ថែមបន្ទាប់មករៀនសរសេរអ៊ីលគីវ៉ាសុគីមានការអាននិងការសរសេរអញ្ចឹងយើងរៀនអានអានអត្ថបទនេះតាក់ទងនឹងឆ្នាំបន្ទាប់មកយើងរៀនធ្វើលំហាត់ហើយទាំងអស់នេះសិតតែខ្ញុំបកប្រែជូនអញ្ចឹងបងប្អូនអាចមើលម្ដងហើយម្ដងទៀតរៀនធ្វើលំហាត់រៀនអានខ្លួនឯងដើម្បីយើងស៊ាំតើណែបន្ទាប់ពីនោះមកគឺយើងនឹងរៀនសរសេរហើយបន្ទាប់មកគឺអ្វីដែលសំខាន់មួយទៀតគឺវប្បធម៌គឺឆុងបូមែនមូនហោឆុងបូវប្បធម៌នឹងពណ៌ព័ត៌មានទូទៅអញ្ចឹងខ្ញុំនឹងអានជូននៅអត្ថបទទាំងអស់នេះអានជូនឲ្យបងប្អូនយល់ថាជួយជាងជាគុកនឹងជាអ្វីហើយយើងអានពីទាំងអស់ហ្នឹងបងប្អូនអាចចេះពីទាំងអស់ហ្នឹងហើយយល់ពីវប្បធម៌ក្រៃទៀតអត្តនីវប្បធម៌ផលប្រយោជន៍របស់វាគឺធ្វើឲ្យបងប្អូនស្វែងយល់ពីសង្គមកូរ៉េចេះអំពីវប្បធម៌កូរ៉េប្រើប្រាស់ក្នុងការរស់នៅប្រចាំថ្ងៃក៏ដូចជាការប្រឡងជាពិសេសបងប្អូនប្រឡងដូវវិស័យ E7 និងបងប្អូនដែលចូលសញ្ជាតិកូរ៉េទាំងអស់នេះអញ្ចឹងនេះជាអត្តន័យមេរៀននៃមេរៀនមួយកម្រិតមួយកម្រិតនៃសភើក្រសួងអញ្ចឹងសភើកម្រិត2ដល់ពេលរៀនចប់មេរៀនទី5ហើយយើងបន្តមកសិក្សាមេរៀនទី6ទៀតអញ្ចឹងគឺដូចគ្នាយើងរៀនពីចំណងជើងមែនទេ
machine room single model តែ handbook hair មែនទេតោះមកយើងសិក្សាអំពីគោលបំណងនៃមេរៀនហើយយើងរៀនអំពីពាក្យក៏ដូចជាមេរៀនទាំងហ្នឹងមែនទេគីពូនីឈុតតាមានអារម្មណ៍ល្អអារម្មណ៍មិនល្អជាដើមហ្នឹងហើយបន្តមកគឺយើងរៀនអំពីវេយ្យាករណ៍អញ្ចឹងនៅពេលដែលយើងសិក្សាបែបនេះបងប្អូនងាយស្រួលយល់ងាយស្រួលរំលឹកឡើងវិញហើយរាល់មានចង្អុលឯណាអាចឆាន់មកសួរបានអញ្ចឹងបងប្អូនពិតជាជំនួយក្នុងការរៀនដើម្បីប្រាស្រ័យប្រចាំថ្ងៃដើម្បីរៀនប្រឡងដូចវិស័យ E7 និងបងប្អូនដែលរៀនប្រឡងចូលសញ្ជាតិកូរ៉េអញ្ចឹងសម្រាប់បីជោគជ័យក្នុងការរៀនវគ្គសាវិទ្យាប្រូក្រាមដើម្បីដូវីសា E9 ទៅ E7 E9 ទៅ E9B ក្នុងរយៈ10ឆ្នាំក៏ដូចជារៀនដើម្បីប្រឡងចូលជាតិបងប្អូនអាចរៀនជាមុនដែលខ្ញុំមានបរិញ្ញាបត្រជាភាសាខ្មែរពី1ដល់15ហ្នឹងដើម្បីឲ្យបងប្អូនយល់សិនចាំទៅប្រឡងវគ្គក្រសួងដើម្បីយកកម្រិតខ្ពស់ហើយរៀនបញ្ចប់ជាមួយក្រសួងដើម្បីបានវិញ្ញាបនបត្រមកដាក់ពាក្យដូវីសាហ្នឹងឯងហើយខាងខ្ញុំមានបរិញ្ញាបត្រពី1ដល់15ហើយយើងមានថ្នាក់វិញ្ញាសាផងដែរដែលបងប្អូនចង់រៀនវិញ្ញាសាជាមុនថាតើវិញ្ញាសាជ្រើសកម្រិតហ្នឹងគេចេញអីខ្លះធ្វើវាមិនដោះស្រាយយ៉ាងម៉េចខាងខ្ញុំក៏មានផងដែរអញ្ចឹងបងប្អូនអាចសិក្សាជាមួយនេះបងប្អូនចង់សិក្សា complete channel page មួយទៀតខាងខ្ញុំក៏មានសៀវភៅផងដែរដែលសៀវភៅពីរក្បាលនេះជាសៀវភៅពាក្យនៃមេរៀនសង្ខេបប្រឡងចូលជាតិនិងសៀវភៅវេយ្យាករណ៍សៀវភៅពាក្យនិងមេរៀនសង្ខេបប្រឡងចូលជាតិគឺជាសៀវភៅមួយដែលយើងសង្ខេបមេរៀនពាក្យពី5 6ហើយនឹងមានមេរៀនសង្ខេបពីសេដ្ឋកិច្ចសង្គមនយោបាយវប្បធម៌កូរ៉េដើម្បីបងប្អូនស្វែងយល់នៅមេរៀនសង្គមកូរ៉េជាមុនដើម្បីងាយស្រួលប្រឡងហើយមួយទៀតក្នុងនេះមានវិញ្ញាសាប្រឡងជ្រើសរើសរយៈកសួងផងដែរនិងវិញ្ញាសាប្រឡងបញ្ចប់ជុំហាប់ប្រងការកម្រិត5ហើយនឹងវិញ្ញាសាសម្ភាសសម្រាប់បងប្អូនដែលចង់ទៅសម្ភាសកន្លែងតោវិញដើម្បីចូលសញ្ជាតិកូរ៉េតើដល់នេះយើងសភ្នឹងបងប្អូនដែលត្រូវការខាងខ្ញុំនឹងរៀបចំជូនហើយបើសិនជាបងប្អូនទិញជាមួយនឹងសភ្នឹងវិយាករខាងខ្ញុំមានបញ្ចុះតម្លៃជូនផងដែរពោលសភៅវេយ្យាករណ៍គឺជាសភៅមួយដែលយើងបញ្យល់វេយ្យាករណ៍ពីកម្រិត1ដល់កម្រិត6វេយ្យាករណ៍សំខាន់ខាងបញ្យល់ជាភាសាខ្មែរទាំងអស់អមទៅដោយសន្តិរណាក្រមនឹងហើយមួយទៀតមានពាក្យពីកម្រិត1ដល់កម្រិត4ផងដែរទាំងគ្នាអញ្ចឹងសភៅ2ហ្នឹងវាបំពេញគ្នាមួយមានរៀនសង្ខេបអំពីសេដ្ឋកិច្ចសង្គមនយោបាយវប្បធម៌រ៉េវិញ្ញាសាសម្ភាសវិញ្ញាសាប្រឡងជ្រើសកម្រិតវិញ្ញាសាប្រឡងបញ្ចប់កម្រិត5ហើយមួយទៀតវេយ្យាករណ៍គ្រប់កម្រិតនិងពាក្យកម្រិត1ដល់កម្រិត4អញ្ចឹងសម្រាប់បងប្អូនរៀនដូវីសាបងប្អូនរៀនដើម្បីប្រចាំថ្ងៃជាពិសេសបងប្អូនដែលចង់ទៅសម្ភាសប្រឡងជំនាញអាចយកសភៅទាំង2ក្បាលទៅសិក្សាបានផងដែរតើអ្នកគ្នាអញ្ចឹងអរគុណសម្រាប់បងប្អូនដែលចង់សិក្សាអនឡាញតាមសភៅសាវិទ្យាប្រូក្រាមជាភាសាខ្មែរសម្រាប់បងប្អូនដែលចង់បានសភៅពាក្យនិងវេយ្យាករណ៍និងសភៅប្រឡងជំនាញនិងវិញ្ញាសាប្រឡងជ្រើសរើសកម្រិតអាចឆាត់មកកាន់ page ខ្ញុំនៅរៀបចំជូនអរគុណអ្នកគ្នា